ខ្ញុំសូមជម្រាបលាលោកអ្នកនាងកញ្ញាជាទីមេត្រីចាសសូមស្វាគមន៍លោកអ្នកនាងកញ្ញាមកកាន់កម្មវិធីផ្សាយរបស់យើងនៅថ្ងៃទី5តុលាឆ្នាំ2019នៅឯ CKCC ជាមួយខ្ញុំនិងមនិតដូច្នេះរួមរាល់ទីសម្បត្ទាំងអស់គ្នានៅសារជំនូនមានកំណត់ជួបគ្នានៅ CKCC